បាទលោកនាយជនជាទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូរទស្សន៍ Fresh News បាទសូមជូនព័ត៌មានកីឡាអន្តរជាតិផ្សេងមួយទៀតគឺតកតងទៅនឹងគ្រូពឹកនៃក្លឹបបេសកក្រុម Manchester United គឺលោក Jose Mourinho នៅពេលនេះគឺបានប្រងព្រៀងបង់ប្រាក់ចំនួន 2.3 លានដុល្លារសហរដ្ឋអាមេរិកទៅឲ្យរដ្ឋអាជ្ញាអេស្ប៉ាញហើយជំវិញការពិន័យកិច្ចពន្ធនាពេលកន្លងមកក្រុមវឹកដែលកំពុងដឹកនាំក្លឹបបេសកក្រុម Manchester United លោក Jose Mourinho ត្រូវបានគេរាយការណ៍មកថាបានព្រមព្រៀងទទួលការពិន័យចំពោះកំហុសមិនបានបង់ពន្ធជូនរដ្ឋនៅប្រទេសអេស្ប៉ាញនាពេលកន្លងមកហើយយោងតាមកាសែតអេស្ប៉ាញ El Mundo គឺបានចេញផ្សាយថាក្រុមវឹកសញ្ជាតិព័រទុយហ្គាល់បានទទួលយកការផាកពិន័យជាទឹកប្រាក់ប្រមាណ 2.3 លានដុល្លារសហរដ្ឋអាមេរិកដែលបរិសុទ្ធវ័យ55ឆ្នាំខាងលើនេះបានគេចវេះមិនបង់ពន្ធកាលពីអំឡុងឆ្នាំ2011និងឆ្នាំ2012ជុំវិញសិទ្ធិលក់រូបភាពកាលពីអំឡុងលោកដឹកនាំក្លឹប Real Madrid ប្រពន្ធព័ត៌មានខាងលើដដែលបានបញ្ជាក់ថា Mourinho ទើបតែទទួលយកការផាកពិន័យនិងបង់ប្រាក់រួចរាល់ផងដែរនាដើមខែកញ្ញាឆ្នាំ2018នេះដែលមានស្ថានទម្ងន់ទោសគឺជាប់ពន្ធនាគារ1ឆ្នាំប្រសិនបើមិនព្រមបង់ពន្ធសូមរំលឹកដែរថាកាលពីខែមិថុនាឆ្នាំ2018កន្លងទៅអតីតកីឡាករក្លឹប Real Madrid គឺ Cristiano Ronaldo ក៏បានយល់ព្រមបង់ប្រាក់ចំនួន22លានដុល្លារសហរដ្ឋអាមេរិកដោយករណីខាងលើដែរដើម្បីគេចផុតពីការជាប់ពន្ធនាគារក្រោយពេលដែលកីឡាករ Lionel Messi បានបង់ប្រាក់ចំនួន 290,000 ដុល្លារក្នុងស្ថានទម្ងន់ទោសជាប់ពន្ធនាគាររយៈពេល21ខែកាលពីខែកក្កដាឆ្នាំ2017បាទក៏សូមបញ្ជាក់ជូនផងដែរថាលោក Jose Mourinho ក៏ស្ថិតនៅក្នុងចំណោមមនុស្សគឺ Cristiano Ronaldo ក៏ដូចជា Lionel Messi និង Sergio Mascherano ដែលស្ថិតនៅក្នុងការកិច្ចពន្ធនៃប្រទេសអេស្ប៉ាញខណៈដែលរូបគេកំពុងតែដឹកនាំក៏ដូចជាលេងឲ្យក្លឹបអាជីពនៅក្នុងប្រទេសនេះដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយ Sub Home Technology